ទាំងនេះបាទអានេះហៅថាការការពារជំងឺនិងព្រូនទម្លាក់ព្រូនណ៎អូនណាបាទទម្លាក់ព្រូនណ៎អូនណាបាទបាទអានេះយើងមិនបាច់និយាយឆ្ងាយទេយើងនិយាយទៅវិញយើងនិយាយថាកម្មវិធីវ៉ាក់សាំងកម្មវិធីវ៉ាក់សាំងនឹងទម្លាក់ព្រូនតែប៉ុណ្្នឹងបានអូនណាបាទយើងយកជាទូទៅទៅវាហៅថាបំព្រួយណាបាទអាយុពី1ទៅ3ថ្ងៃយើងបន្តវ៉ាក់សាំងយូកាភ្នែកច្រមុះបើន័យថាមួយដំណក់ហ្នឹងអូនឯងស្រឡាញ់ឡៃណាស្រឡាញ់ភ្នែកដាក់ភ្នែកបើតាបន្តភ្នែកយើងមិនឡៃបន្តច្រមុះហ្នឹងហើយស្រឡាញ់ច្រមុះដាក់ច្រមុះបាទបើស្រឡាញ់មាត់ដាក់មាត់បើតាដាក់ស្អាតទៅអត់បានដាក់ទាំងអស់ឲ្យទេដាក់ឲ្យតែ2ទេណាបាទតែមួយដំណក់ទេស្រឡាញ់ឡៃណាដាក់ឡៃហ្នឹងទៅបាទឡៃភ្នែកដាក់ភ្នែកឡៃច្រមុះដាក់ច្រមុះឡៃមាត់ដាក់មាត់បាទបាទហើយដល់អាយុពី7ទៅ10ថ្ងៃយើងណាជួសស្លាបរងវ៉ាក់សាំងអត់បើន័យថានេះអូនណាឃើញនេះណារូបភាពយើងទៅចាក់កន្លែងស្ដើងណាកន្លែងស្ដើងរបស់យើងទៅលក់អាមជុលមុខ2ហ្នឹងបាទក្នុងឆ្នាំយើងយកមកចាក់បាទបាទការពារអាពីពុកមាត់ហ្នឹងណាតើបើតបៅអីហ្នឹងអត់មានទេបាទបាទហើយបើសិនជាយើងទុកដល់អាយុវាដល់ថាយើងចង់បានមាត់ហ្នឹងយកមកធ្វើពូជតទៅទៀតណាបាទអាយុវា2ខែណាឬក៏2ខែកន្លះនេះយើងត្រូវចាក់អសន្តរុឲ្យវាយើងចាក់នឹងសាច់ដុំដំទ្រូងអូនណាបាទបាទបាទហើយយើងធ្វើឲ្យប្រមាណខែមួយខែអានឹងក្នុងមេរៀនលើកឲ្យទៀតប៉ុន្តែក្នុងនេះគេប្រាក់យើងតែប៉ុណ្្នឹងទេតែវាឆ្នាំវាមានអត្តពលធ្វើការបានប្រមាណខែមួយខែអត់បានលម្អិតឲ្យទេអូនណាវាអាចថាជំនាញមកធំមិនបានប្រាប់អស់ទេបាទបាទនឹងរឿងរ៉ាវវាមានតទៅទៀតបាទបាទបាទថានេះថាការប្រើប្រាស់ឆ្នាំសម្រាប់ការពារឬព្យាបាលបាទការពារឬព្យាបាលមានឈ្មោះឆ្នាំដែលយើងត្រូវប្រើឆ្នាំអាចប្រើអាយុហ៎អាយុថ្ងៃគោលបំណងការប្រើប្រាស់នោះវាមានដូចវីតាមីនហ៎អាអាឌីអឺពេនឹងបាទចាប់ពី1ថ្ងៃឡើងទៅយើងត្រូវប្រើចំនួនចំនួនកម្លាំងការលូតលាស់បង្កើនភាពស៊ាំបាទបាទអង្គទីមីយោតិចហ៎ឬក៏អង្គពីគោណាអំពីគោហ្នឹងចាប់ពី1ថ្ងៃឡើងទៅហ្នឹងយើងការពារឬព្យាបាលការបង្កជំងឺណារាកសរាកអាឡែងជក់គូតណាអូនណាលៀបជក់រាកជក់គូតជក់គូតហ៎បាទបាទបាទវាមានពួកឆ្នាំតំលាក់ព្រូនហ្នឹងណាយើងប្រើលីវ៉ាមីសូលណាបាទ30ថ្ងៃឡើងទៅការពារឬព្យាបាលជំងឺព្រូនជំរុះការលូតលាស់ជំរុញការលូតលាស់អូនណាបាទបើយើងអត់ទម្លាក់ព្រូននេះការលូតលាស់របស់មន់យើងវាយឺតយឺតយឺតតែស្គមមកអញ្ចឹងណាស្គមមកវាស្លេកឆ្លាំងអូនណាបាទបាទបាទអង្គទីមីយោតិចនេះគឺតេរ៉ាមីនតេរ៉ាមីស៊ីននេះបាទអេរីសូព្រីមយើងប្រើឈ្មោះឆ្នាំបាទលើសពី30ថ្ងៃយើងអាចប្រើបានលើសពី30ថ្ងៃអាចប្រើឆ្នាំនឹងបានអូនណាភ្លាមភ្លាមរាកទឹកណាគេមិនរលាយផ្លូវដង្ហើមឬសួងងឺងាប់ងាប់អីហ្នឹងយើងដាក់ឆ្នាំហ្នឹងបានធឿឡើងមាំយើងគេអត់រលាយនំតែងចេះបាទសង្កប់ដូនណាបាទយើងទៅប្រើពួកអ៊ីរីសូព្រីមហ្នឹងបាទបាទបាទអូធ្លាប់ប្រើពួកហ្នឹងដែរបាទមានអូនខ្ញុំធ្លាប់ប្រើមានទាំងឆ្នាំប្រចាំកន្លែងខ្ញុំគឺមានរហូតទៅទិញពីណាមកបាទខ្ញុំទិញនៅទីផ្សារកន្លែងលក់ចំណីសត្វបាទទេយើងអត់មានថាតាមគេឲ្យទេយើងមានឈ្មោះរបស់យើងយើងទៅដល់យើងប្រាប់ថាណែខ្ញុំទៅយកឆ្នាំនេះខ្ញុំអស់ឆ្នាំនេះខ្ញុំទៅយកឆ្នាំនេះហើយយើងការប្រើរបស់យើងមានបាទ